តែមានរឿងរ៉ាវមួយទៀតដែរទស្សនិកជនក៏មានការចាក់បារម្ភផងដែរគឺតើតើនតឹងតារាសម្ដែងក៏ដូចជាតារាចម្រៀងប្រសិទ្ធនៅក្នុងតំបន់អាស៊ីគឺបានคล้ายទៅជាវៀតណាមបាយដែរឬហៅថាប៉ាម៉ាក់ជំនាន់ថ្មីនៅក្នុងអាស៊ីគ្នាចាស់យើងឃើញថាមានតារាសម្ដែងល្បីល្បីក្នុងនោះក៏មានតួអាយស្រីចាគឺអ្នកនាងម៉ារីនរីវើចាដែលជាតួអាយនៅក្នុងរឿងនាងម៉ារីម៉ាផងដែរចាចាដំបងនេះគឺរូបភាពតើនតឹងតារាសម្ដែងល្បីឈ្មោះម៉ារីនរីវ៉ាដែលបានសម្រាប់កូនដំបង កាលពីថ្ងៃទី23ខែវិច្ឆិកាក្រ ائد ពេដិដែលជាពូអរហរយៈពេដិ18ម៉ោងចា៎នេះគឺជារូបភាពរបស់គាត់មើលទៅហាក់ដូចជាមានអុសភៈមង្គលខ្លាំងមែនទែនហើយជាពូរូបកូនដែលកាត់មកនោះគឺមុខកាត់តែម្ដាយច្រើហើយកាត់ទៅប៉ាផងដែរហើយស្នាមញញឹមនោះគឺស្រស់ស្អាតបញ្ហាយពេសភៈមង្គលនៅក្នុងក្រុមគ្រួសារចា៎នៅនាមម៉ារីនរីវ៉ារ៉ាគឺជាស្រីស្អាតហ្វីលីពីនចា៎នៅក្នុងប្រទេសហ្វីលីពីនគឺមើលទៅគាត់ហាក់ដូចជាមានសម្រស់លេចធ្លោជាងគេគឺបានបញ្ហាយនៅអារម្មណ៍រំភើប របស់ខ្លួនថាខ្ញុំមិនអាចបកស្រាយពីអារម្មណ៍នៅពេលដែលបានឃើញកូនរបស់ខ្ញុំបានទេចា៎ហើយនៅក្នុងនោះប្តីប្រពន្ធចៃឈូនិងហាន់ណែចារូបភាពជីវបន្តនៃឯងចាគឺគាត់ក៏បានស្វាគមន៍កូនដំបូងរបស់ខ្លួនដែរកាលពីខែកក្កដាមុននេះប៉ុន្តែស្ដេចចម្រៀងໄតវ៉ាន់ចាំទៅថាគាត់គឺជាតារាចម្រៀងរបស់កោះໄតវ៉ាន់ចាគឺគណៈបង្ហាញមូកកូនរបស់ខ្លួនជាសាធារណៈដែរចាហើយយើងឃើញថាក្រោយទៅពេលរៀបអពរពាពី២៣ឆ្នាំប្តីប្រពន្ធតារាសម្ដែងកូរ៉េឈ្មោះមុខ Li Boyang និង Ji Song គឺបានឃើញមុខកូនដបងរបស់ខ្លួនកាលពីខែមិถุนាកន្លងទៅចាចំណែកក៏ជាតួឯកតារាចម្រៀងល្បីនៅក្នុងកោះតៃវ៉ាន់ដែលคล้ายតែជាពុកម្ដាយរបស់គេផងដែរហើយក្រោយរៀបការនឹងគ្នាបានចិត្តមួយឆ្នាំគូស្នេហ៍តារាល្បីសឹងហៈបរិយ Johnny Pick និង Ki Ji Wu គឺបានទទួលចំណងដៃកូនសេដបងដែលកើតកាលពីថ្ងៃទី7ខែសីហាកន្លងទៅនេះយើងរកស្រង់ចេញពីគេហៈទំព័រសប្បាយចា ចารย์ចាំនេះគឺជារឿងរ៉ាវនៅក្នុងវគ្គ Facebook ទី1ដែលយើងមានរឿងរ៉ាវចំនួន3ទី1តាក់ទងតំណែងស្ថានទូតបារាំងក្នុងប្រទេសកម្ពុជាគឺបានចេញសេចក្តីប្រកាសប៉ុតាមមានតាក់ទងតំណែងការរីចម្រើននៅក្នុងកណ្ដណ្ដីលោក Lorrang Valayé ទី2គឺញ៉ាយអំពីអគ្គនាយកស្ថានពុនដាហើយទី3នេះគឺញ៉ាយអំពីតារា Hollywood ដែលបានខ្លះដែរជាឪពុកដែររបស់គេចា៎នៅវគ្គក្រោយយើងមានប៉ុតមានសំខាន់សំខាន់ជាច្រើនទៀតសូមស្មរម្យបន្តិចសិនចា៎